បាទបាទមានដាក់របួសហីបងមានដាក់របួសហីអត់អីបងអត់អីអត់មានទេណោះគោអត់អីដែរបាទអត់អីគោអត់អីអត់បាក់ហ្នឹងបងមកធ្វើនិយាយតាណាតាណោអន្តរាចរតិចមើលបងបងតែតែមួយគាត់ដែរបងដូចបងធ្វើនិយាយតាណាតាណោចរាចរតិចមុនមកមិនបងមិនបងបើពីណាតាណាបងខ្ញុំបើកមកពីចាមមកណាបាទបងបងបងខាងឡានគូណោះបាទបាទហើយខ្ញុំដឹកគូទៅដល់ទៅញ៉ាប់ទៅញ៉ាប់ដល់បងខ្ញុំមិនបាត់តខ្លែអស់បងបាទសូមជម្រាបសួរលោកអ្នកដែលកំពុងតែទស្សនាការ live call លើ Facebook New TV ជាទីមេត្រីបាទនៅគណៈពេលនេះបាទគឺខ្ញុំបាទបានបន្ទ live ផ្ទាល់បាទកាត់នៅចរាចរណ៍បាទរវាងយន្ត2គ្រឿងបាទគឺរយន្តទឹកគោ1គ្រឿងហើយនិងរយន្ត1គ្រឿងទៀតបាទរយន្តម៉ាក់ផតបាទដែលបែកកង់នៅខាងមុខឯនោះបាទហើយតាមតំណតំណងដែលបងអត្តកង់ឡានខាងរយន្តផតនោះបាទឲ្យដឹងថាទៅដល់ចរាចរណ៍គឺចូលភ្នំពេញបាទចូលភ្នំពេញដូចគ្នាបាទអញ្ចឹងគឺគាត់បាក់ខាងមុខបាទហើយរយន្តនោះបាក់ខាងក្រោយបាទហើយក៏មានការប៉ះពីគ្នាបាទបណ្ដាលឲ្យខាងរយន្តពតបាទខាងរយន្តពតហ្នឹងបែកកង់មួយខាងបាទនៅខាងខាងខ្លាំបាទខាងបុកឡានឡាជាបែកកង់ផងបែកកង់ផងបងចឹងឡានមកបងបើធ្វើធ្វើនិយាយលម្អិតតិចបងហើយខ្ញុំខ្ញុំសុំដឹងតិចបាទទេបងបាទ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 បងធ្វើនិយាយដំណើរខ្ញុំទៅកង់ឡានបាទបងមកទៅកង់ឡានណាដល់កង់ឡានគោហ្នឹងមែនបាទបាទខ្ញុំទៅកង់ឡានគោអញ្ចឹងបាទបាទបាទបងអាចនិយាយលម្អិតតិចបានទេបងមុនកោះណាក់ចរាចរណ៍ហ្នឹងមែនបាទខ្ញុំដំណើរបាទអរេលម៉ូមានលម៉ូបើកពីមុខខ្ញុំដល់ពេលខ្ញុំវាលម៉ូហ្នឹងហូចទៅបាទឡាននោះស្វឹងមកបុកក្តិតយកបន្តយម៉ាងហ្មងបាទហ្នឹងវាមិនមែនឡាមកយឺតអើខ្ញុំនេះខ្ញុំវាតិចទៅហើយបងមិនបានថាគាត់ស្វឹងធ្វើក្នុងអួតពីឡានគាត់ទៅស្វឹងនេះមិនបាក់បុកខ្ញុំគាត់អួតពីឡានអួតយកមនុស្សទៅដាក់ឡាននោះហើយអានេះមិនដឹងចង់ចេញពីឡានបងដេកឡើងទៅកុកឲ្យហើយមិនឡានឡានហ្នឹងបុកបុកគូពីក្រោយឬក៏មិនបងបុកគូពីក្រោយបងពីក្រោយអូបងដល់ដល់តែមីបើណាវាអូវាបើកទៅដល់នោះបើវិញទៅណាហើយពេលហ្នឹងបាទលោកអ្នកដោយសារតែគាត់រវល់បាទមិនបានការស៊ូគាត់ឲ្យលំអិតបន្តិចបាទតែព័ត៌មានហ្នឹងតែសូមបញ្ជាក់លោកអ្នកថាកើតហេតុហ្នឹងតាំងពីម៉ោងប្រមាណជា4:30នាទីរសៀលបាទថ្ងៃនេះ
បាទងាបង4រសៀលថ្ងៃទី17អូយគាត់ឡូវនៅកងសាងមកទៀតណាឥឡូវនេះវិញណាបាទលោកអ្នកឥឡូវនេះគឺគាត់កំពុងតែសាងគោបាទដែលដឹកបាទដែលដឹកនៅលើឡានហ្នឹងបាទដោយសារកម្មនៃកោះណាក់ចរាចរអញ្ចឹងទៅបាទរប៉ះពីគ្នាអញ្ចឹងទៅយកឡានមួយទៀតបាទមកសាងបាទមកសាងដើម្បីទឹកដល់ទីដៅបាទហើយខាងរយន្តនៃកោះណាក់ចរាចរហ្នឹងគឺពួកគាត់ដោះស្រាយបន្តទៀតបាទទៅតាមអ្វីដែលពួកគាត់បានដោះស្រាយបាទឥឡូវហ្នឹងគឺមិនទាន់ដោះស្រាយចប់ទេដោយសារឃើញយើងឃើញសាងបាទសាងឡានបាទសាំងឡានយកគោសាំងឡានគោហ្មងបាទអូនគោហ្មងបាទ4ក្បាលហ៎អូដឹកពីខេត្តណាវិញអូនអ្នកដឹងណែអូខេបាទគោចំនួន4ក្បាលនៅលើឡានបាទឡានត្រង់បាទឡានត្រង់ប្រភេទឡានត្រង់កូរ៉េបាទហើយរថយន្តរបស់ពីហ្នឹងគឺរងការខូចខាតផ្នែកខាងមុខបាទហើយរថយន្តនេះគឺត្រង់បាទមិនដឹងថាខូចខាតយ៉ាងណាទេខ្ញុំអធិស្ឋានលោកអ្នកដោយសារអូនបាក់មានបាក់ត្រង់ហ៎អត់បាក់ណាហ៎បាក់បាក់ហាប់ដែរហ៎អត់ត្រង់ហ៎អូខេអញ្ចឹងគឺប៉ះពីគ្នាបាទរងការខូចខាតទាំងសងខាងបាទគ្រាន់តែថាមួយតិចមួយច្រើនមិនខ្ចក៏យើងមិនដឹងដែរបាទលោកអ្នកនិយាយជារួមទៅគឺជាករណីកោះណាក់ចរាចរគឺរថយន្តមួយគ្រឿងគឺ Mack Ford ហើយរថយន្តមួយគ្រឿងនេះគឺរថយន្តដឹកគោបាទដឹកគោហ្នឹងគឺរងការខូចខាតបាទរងការខូចខាតឲ្យ Mack Ford ហ្នឹងគឺបែកកង់ខាងមុខផ្នែកខាងស្ដាំបាទហើយយន្តដឹកគោនោះគឺថាត្រង់គឺថាពឹងត្រង់ពឹងអីដែរបាទប៉ុន្តែមិនដឹងខុសខាតប៉ុន្មានអីប៉ុន្មានទេព្រោះរងឹតហើយបាទខ្ញុំបាទលោកអ្នករងឹតហើយខ្ញុំមើលឃើញទេបាទសូមជម្រាបជូនលោកអ្នកថាករណីនេះគឺកើតនៅក្នុងទឹកដីសង្កាត់បាក់ខែងខណ្ឌជ្រោយចង្វារាជធានីភ្នំពេញបាទគឺនៅតាមបណ្ដោយផ្លូវជាតិលេខ6តែម្ដងបាទតាមបណ្ដោយផ្លូវជាតិលេខ6សង្កាត់បាក់ខែងខណ្ឌជ្រោយចង្វារាជធានីភ្នំពេញបាទគោហ្នឹងតែគាត់ដឹកមុនចំនួន4ក្បាលនេះបើតាមការបញ្ជាក់ពីកូនកោះបាទអុយបោះគាត់ដូចអើខ្ញុំអធិស្ឋានលោកអ្នកយល់ថាខ្ញុំរត់រួចទេបាទអត់ទាន់មានការណិតគោផ្អើលអីរត់រួចទេបាទអញ្ចឹងគឺគាត់កំពុងតែសាងដាក់ឡានមួយទៀតបាទគោនេះបាទលោកអ្នកឥឡូវខ្ញុំទៅថតខាងនោះម្ដងបាទបាទសាងគឺដាក់គោដាក់រថយន្តនេះបាទអានេះបាទនេះគឺជារថយន្តដឹកគោបាទគោគាត់មកបាទមករកខាងនេះបាទបាទរជនចំណែករជនស្ព័តឯនោះបាទគឺរងការខូចខាតបាទរងការខូចខាតហ្នឹងខូចបាទចំណាប់មុខបាទបែកកង់ខាងស្ដាំបែកខាងមុខបាទហើយចំពោះបាទចំពោះកំហុសឆ្គងនៅខាងណាខាងណីទេបាទលោកអ្នកអធិស្ឋានខ្ញុំមិនដឹងទេ
ជួយវិករណីនេះក៏បដោះឃើញអញ្ចឹងទៅហើយបាទយើងមិនអាចចាត់សេចក្តីថាកណាខុសកណាត្រូវយ៉ាងម៉េចទេបាទបាទរយន្ត Ford នេះគឺគាត់បែកកង់បាទបែកកង់ខាងមុខនៃខាងស្ដាំបាទបាទតែខាងមុខបាទចម្រៀងនេះគឺគាត់បែកកង់មករយន្តផ្ោតដែលរងការខូចខាតហ្នឹងគឺតាលេខភ្នំពេញ1ពេល2បាទ2 DI បាទ2 DI 0777បាទ2 DI 0777បាទរងការខូចខាតដេកកង់បាទដេកកង់ខាងស្ដាំដេកខាងមុខបាទបានលោកអ្នកសូមបញ្ជាក់ទីតាំងម្ដងទៀតនេះគឺទឹកដីក្នុងសង្កាត់បាក់ខែងខណ្ឌរាជបាលរាជភិញបាទគឺនៅតាមម្ដុយផ្លូវជាតិលេខ 6A បាទហើយតែកាត់ហាត់ហ្នឹងនៅមកប្រហែលជាជាង4រសៀលបាទថ្ងៃទី17តែម្ដងបាទអឺនេះគឺចន្លោះស្ពានទី11 12បាទ11 12បើសិនតែមកពីភ្នំពេញមកគឺឆ្លងស្ពាន11មកបាទមកសតុះដល់ហើយបាទអាចចន្លោះស្ពាន11 12បាទបាទសូមជម្រាបលោកអ្នកថានេះគឺជាករណីគ្រោះថ្នាក់ចរាចរណ៍បាទរវាងរថយន្តបាទរថយន្តនៅសេរីទំនើបម៉ាក់ Ford ហើយនិងរថយន្តដឹកគោបាទរថយន្តដឹកគោបាទប្រភេទត្រង់កូរ៉េបាទប្រភេទកូរ៉េត្រង់បាទដែលបានប៉ះពីគ្នាបាទបណ្ដាលឲ្យរងការខូចខាតទាំងសងខាងបាទសងខាងឥឡូវហ្នឹងជាពីខាងរថយន្តគោបាទគឺគាត់សាងដាក់ឡានមួយទៀតហើយបាទនៅតែឡានទេហើយទីទីខាងយន្ត Ford ហ្នឹងគឺគាត់ខូចបែកកង់បាទបែកកង់ខាងមុខតែខាងស្ដាំបាទបាទយើងក៏លេចឃើញក៏មានបាទខាងសមត្ថកិច្ចបាទលោកខាងចរាចរណ៍បាទក៏លោកមានបទចម្រៀងនៅកន្លែងកាត់ហេតុនេះដែរបាទព័ត៌មាននេះខ្ញុំបាទសូម
ហើយបាត់បញ្ចប់តាមតែប៉ុណ្ណេះបាទហើយមុននឹងបាត់បញ្ចប់ក៏សូមធ្វើការខន្តីបែបទៅប្រសិនបើមានកំហុសឆ្គងដោយចេតនាណាមួយបាទហើយការឧបត្ថម្ភនៃការផ្សាយផ្ទាល់របស់យើងខ្ញុំគឺបានកោបឧបត្ថម្ភពី Speedpay បាទ Speedpay សេវាវេប្រាក់ទូទាំងប្រទេសបាទលោកអ្នកចង់វេប្រាក់សូមអញ្ជើញវេតាម Speedpay បាទអរគុណច្រើនបាទលោកអ្នកជំរាបលាត្រឹមតែប៉ុណ្ណេះហើយបាទ